ស្វាគមន៍មកកាន់វីដេអូរៀនលក់ឥឡូវយើងរៀនលក់ទាំងអស់គ្នាហើយមានសំណួរមួយដែលខ្ញុំ surprise ហើយគេថាមិនបានអ្នកលក់ប្រកែតែងខ្លួនណាអ្នកខ្លះឲ្យលក់តាលៀសទៅពាក់គាត់កអញ្ចឹងទៅហើយខ្ញុំខ្លួនឯងដូចគ្នាវាខ្លះមានអារម្មណ៍រៀងអៀនដែរពាក់គាត់ករហូតដែរអញ្ចឹងសំណួរសួរថាមិនបានអ្នកលក់ត្រូវតែងខ្លួនខ្ញុំក៏ចង់សួរទៅវិញដែរដែលធ្លាប់មើល account ណាហើយនេះបានអ្នកលេង account គេត្រូវតែងខ្លួនតែងជាគាត់ជាអត់ជាទេប៉ុន្តែគាត់តែងខ្លួនសាកសម័យទៅយើងទៅមើល account បាទអ្នកលេង account នោះអត់តែងខ្លួនទេស្លៀកពាក់ធម្មតាឲ្យសម្ដែងឲ្យយើងមើលហើយនឹងតែងខ្លួនឲ្យសម្ដែងឲ្យយើងមើលតើមួយណាចាប់អារម្មណ៍ជាងអញ្ចឹងទាំងគេទាំងខ្ញុំតែងខ្លួនគោលដៅទី1មិនមែនដោយសារខ្ញុំអ្នកលក់ឬក៏បងប្អូនជាអ្នកលក់ត្រូវតែងខ្លួនទេជាទូទៅមនុស្សយើងតែងខ្លួនគឺក្នុងន័យមួយទី1តែងដើម្បីឲ្យគេមើលដែរហ្នឹងថាយើងវាស្អាតយើងវាសង្ហាអញ្ចឹងទៅទី1ទី2ការតែងខ្លួនស្អាតអីនោះវាធ្វើឲ្យយើងមានទំនុកចិត្តអញ្ចឹងអ្នកលក់ពេលខ្លះភ័យមិនភ័យភ្ញៀវណាអញ្ចឹងភ័យដូចគ្នាដល់ពេលភ័យដូចគ្នាយើងត្រូវតែងខ្លួនទៅបាទអញ្ចឹងសំណួរមួយដែលសួរថាហេតុអីអ្នកលក់ត្រូវតែតែងខ្លួនបាទអ្នកលក់អត់លេងលំបានទេអត់មែនខំខោអាវមកទេអ្នកលក់មិនថាបងប្អូនលោកស្រីលក់អីទេត្រូវតែតែងខ្លួនឲ្យបានសមសួនឲ្យបានសមល្មមមិនចាំបាច់ប្រែនពេកក៏បានសមល្មមអញ្ចឹងត្រូវប្រយ័ត្នដែរយើងអ្នកលក់បើយើងអត់តែងខ្លួនយើងមកអ្នកខ្លះមកទាំងឈុតគេងក៏មានដែរមកលក់ហ្នឹងអញ្ចឹងខ្ញុំមិនលើកទឹកចិត្តទេអញ្ចឹងឲ្យបានខ្ញុំធ្វើវីដេអូរៀនលក់ហ្នឹងមិនមែនខ្ញុំចេះជាងបងប្អូនទេគាត់តែចង់ជួយរំលឹកបងប្អូនយើងថាបើយើងទាំងអស់គ្នារៀនលក់វាល្អទាំងអស់គ្នាយើងចាប់ដើមមានក្រមសីលធម៌យើងចាប់ដើមកែគុណខ្លួនកែតម្រូវធ្វើម៉េចឲ្យល្អទាំងអស់គ្នាអញ្ចឹងកែទី1ឲ្យការតែងខ្លួនឲ្យសមស្របយើងឃើញហើយអ្នកលក់ល្បីៗគេតែងខ្លួនកម្រិតណាគេធ្វើអីខ្លះអញ្ចឹងហើយយើងមិនដល់គេក៏ប៉ុន្តែយើងកុំឲ្យថ្នាក់អន់ពេកកុំឲ្យថ្នាក់យើងរករាកពេកអញ្ចឹងណាយើងសមល្មមអញ្ចឹងអ្នកលក់គេតែងខ្លួនទី1ដើម្បីទាក់ទាញឲ្យអ្នកផ្សេងមើលមកទី2គាត់ចង់បង្ហាញពីភាពស្អាតត្រឹមត្រូវរបស់គាត់អញ្ចឹងអ្វីដែលគាត់កំពុងលក់គឺជារឿងត្រឹមត្រូវជារឿងស្របច្បាប់ជារឿងល្អទេអញ្ចឹងគាត់ស្លៀកពាក់ស្អាតទៅហើយគាត់ស្លៀកពាក់ស្អាតក៏ធ្វើឲ្យគាត់មានទំនុកចិត្តផងដែរខ្លួនឯងគាត់ជាអ្នកលក់ដូចខ្ញុំអញ្ចឹងកាលណាខ្ញុំស្លៀកស្អាតខ្ញុំមានទំនុកចិត្តទៅតាមហ្នឹងគេថាអីអត់លុយបានទៅនុយយោងអញ្ចឹងណាអញ្ចឹងបើយើងជាអ្នកលក់មិនប្រកាសថាយើងនឹងអឺមិនតែងខ្លួនទៅលក់បានឬក៏តែងខ្លួនទៅលក់បានទេប៉ុន្តែការតែងខ្លួននេះធ្វើឲ្យយើងទុកចិត្តភ្ញៀវក៏ទុកចិត្តបានដែរបង្ហាញពីភាពស្អាតបាតរបស់យើងហើយមួយទៀតយើងជាអ្នកលក់គឺយើងកំពុងតែតំណាងឲ្យក្រុមហ៊ុនរបស់យើងតំណាងឲ្យអាជីវកម្មរបស់យើងអញ្ចឹងបើយើងស្លៀកពាក់អត់ស្អាតទេមិនដែរអញ្ចឹងអូម៉ែយើងលក់ម្ហូបអាហារបើយើងតែងខ្លួនស្អាតឃើញមីចុងភៅធំៗឃើញគេស្លៀកពាក់មិនអីមិនអញ្ចឹងដោយសារអីគិតបង្ហាញពីភាពស្អាតធម្មតាទេមិនថាគេតែខ្ញុំកាលណាយើងយកចិត្តទុកដាក់លើភាពស្អាតខ្លួនឯងអ្វីដែលយើងធ្វើក៏វាស្អាតទៅតាមនឹងដែរតែបើយើងនៅវាបលំបកោដែរអញ្ចឹងអ្វីដែលធ្វើចេញមកសេវាកម្មដល់ឲ្យទៅភ្ញៀវក៏បលំបកោដូចគ្នាអញ្ចឹងដូចខ្ញុំជួយចិត្តសบายហ្វាន់អញ្ចឹងខ្ញុំជជែកមួយភ្ញៀវខ្ញុំមិនសូវជាខ្វល់ខ្វាយរឿងភ្ញៀវទិញខ្ញុំធ្វើម៉េចឲ្យគាត់ទទួលយកការពិតបានថារបស់ហ្នឹងវាអញ្ចឹងខ្ញុំអត់បានទៅកុហកកហិននៅណាទេហើយការតែងខ្លួនរបស់ខ្ញុំធ្វើទៅតាមកម្រិតជីវភាពខ្ញុំដែរខ្ញុំអត់អាចទៅលូតហោះអីទៅណាទេក៏ប៉ុន្តែខ្ញុំក៏មិនដល់ថ្នាក់ផ្លិចវិជ្ជាជីវៈហើយនឹងស្រឡាញ់ខ្លួនខ្ញុំដែរអញ្ចឹងខ្ញុំត្រូវស្លៀកពាក់ស្អាតអញ្ចឹងដោយពាក្យខ្មែរមួយពាក្យហ្នឹងពាក្យតែងតែលឺពូលតគ្នាមកដូចខ្ញុំអ្នកស្រុកចង់កាត់មិនយកអញ្ចឹងគេនិយាយថាស្ត្រីសង្ហាដោះបរោះសង្ហាស្បែកជើងសាកសម័យលេងមកស្ដាប់ទៅដូចអសរោះប៉ុន្តែវិញស្ដាប់បន្តិចបងប្អូននារីរូបសម្ផស្សគាត់មិនសំខាន់ទេសាកទៅគាត់ដើមទ្រូងពើងមកតាំងគេទាំងខ្ញុំតាមមើលដាច់កន្ទុយភ្នែកឡើយហ្នឹងបាទតែពិតដូនតាយើងបង្កប់អត្តន័យស្ត្រីសង្ហាដោះទៅនេះគាត់ចង់សំដៅទៅលើនារីគឺត្រូវប្រយ័ត្នរឿងមុខបាទពីមុខគាត់នឹងសំខាន់ជាងពីក្រោយទី1គេមើលគាត់តាមរយៈគេមើលមុខគាត់មុនអញ្ចឹងនារីជាអ្នកលក់បងប្អូនលោកស្រីជាអ្នកលក់ជានារីណាត្រូវតែផាត់មុខត្រូវតែធ្វើសក់ឲ្យបានស្អាតពីព្រោះអីគ្រប់អ្នកទិញទាំងអស់លោកស្រីណាគេមើលមុខអញ្ចឹងបើម៉ូសក់ក្បាលកន្ទ្រឿងដូចអាបមិនដែរអញ្ចឹងបើបងប្អូនលោកស្រីសក់ស្អាតមុខមានការផាត់ពណ៌សមល្មមហាមបូកខ្ញុំតែនិយាយមួយកូនស្រីតាមអ្នកខ្លះបូកពីទឹកអី
អត់បូកទេយើងផាត់ធម្មតាទៅមកស្អាតទៅបន្ទាប់មកទៀតបបោមាត់ត្រូវតែមានពណ៌អញ្ចឹងបងប្អូននារីមិនថាបរោះឬអតិជនទេគិតមកមើលយើងគិតមើលមុខមើលក្បាលយើងហើយមើលសក់មើលក្បាលយើងអញ្ចឹងណាអញ្ចឹងបើយើងមុខមាត់ស្អាតសក់ក្បាលយើងមានរបៀបបបោមាត់មានពណ៌មានភាពញញឹមញញែមនឹងដូនតាយើងប្រាប់យើងអញ្ចឹងយើងតិទាញហើយអញ្ចឹងស័កសមជាអ្នករស់ស៊ីជាអ្នកលក់នឹងឯងហើយធម្មតាគេក្រៅវាមើលមុខបរោះខ្ញុំនិយាយពាក្យពិតបងបរោះក្រោយពីមុខវាមើលអានឹងឯងអញ្ចឹងត្រូវតែស្លៀកពាក់ឲ្យបានស្អាតត្រង់ហ្នឹងត្រូវប្រយ័ត្នអាគ្រឿងក្នុងរបស់យើងប្រយ័ត្នអាវក្រៅពឿសអាក្នុងពឿក្រហមវាទៅរឿងផ្សេងអញ្ចឹងចង់ប្រាប់ថាតែងពីក្បាលមុខមាត់មកហើយការស្លៀកពាក់របស់នារីត្រូវតែប្រយ័ត្នគ្រឿងក្នុងគ្រឿងក្រៅត្រូវតែប្រយ័ត្នកុំឲ្យវាឆ្លោះពណ៌ធ្វើម៉េចឲ្យវាស៊ីមេត្រីនឹងគ្នាអញ្ចឹងបានមើលទៅស្អាតអញ្ចឹងណាបើសិនជាបងប្អូនមិនមើលឲ្យស៊ីមេត្រីទេវាអត់ស្អាតទេអញ្ចឹងខ្ញុំមិននិយាយលម្អិតទៅទៀតទេបងប្អូនទីខ្លាចប៉ះអារម្មណ៍អត់ស្រីបងប្អូនអញ្ចឹងណាតែខ្ញុំសូមបង្ហាញប៉ុណ្្នឹងចុះបរោះវិញបរោះបងប្អូនស្លៀកពាក់អាវធំក្បាត់កមិនក៏ដោយបើពាក់ស្បែកជើងមិនស្អាតណាគឺអត់ស្អាតទេអញ្ចឹងបរោះគឺស្បែកជើងត្រង់នេះគេចង់គូបញ្ជាក់អញ្ចឹងស្បែកជើងរបស់បរោះហ្នឹងត្រូវសង្ហាស្បែកជើងមិនគេចង់និយាយអំពីភាពធន់ភាពធន់និងភាពល្អឯងភាពរវាសរវៃនៃបរោះអញ្ចឹងបរោះណាដែលគាត់ល្អបរោះណាដែលគាត់ប្រកែចង់ជើងគាត់ស្អាតដែរគាត់ថែជើងគាត់គាត់ស្រឡាញ់ជាអ្នកលក់អញ្ចឹងបើខ្ញុំបើបរោះខ្ញុំមើលតែ3ចំណុចទេទី1ខ្ញុំមើលស្បែកជើងគាត់តើស្បែកជើងគាត់នឹងស្អាតអត់អញ្ចឹងអ្នកលក់ចំពោះខ្ញុំបង្រៀនក្រុមលក់ក៏ដោយខ្ញុំឲ្យគាត់ពាក់ស្បែកជើងឲ្យស្អាតអញ្ចឹងបរោះនឹងសង្ហាស្បែកជើងនារីគាត់មើលបរោះតែ3ចំណុចទេស្បែកជើងគឺស្អាតត្រូវតែស្អាតត្រូវតែកុំឲ្យប្រឡាក់ដីអញ្ចឹងខ្ញុំក៏ផ្ដាំទៅបងប្អូននារីដែរបើសិនជារស់គូសកលតែស្បែកជើងសក់ដីមិនយកទេតែជើងវាមិនលៀងមករំយើងអញ្ចឹងវាអត់ទេអញ្ចឹងបរោះដែលល្អបរោះជាអ្នកលក់ជាបរោះអញ្ចឹងណាប្រយ័ត្ននឹងស្បែកជើងពាក់ស្បែកជើងពាក់ស្រោមជើងឲ្យស្អាតបាទទី2លើមើលឡើងមកលើវិញខ្សែក្រវ៉ាត់បរោះត្រូវពាក់ខ្សែក្រវ៉ាត់ឲ្យបានស្អាតខ្សែក្រវ៉ាត់ស្អាតស្បែកជើងស្អាតឡើងមកលើវិញក្បាលបាទសក់ក្បាលអញ្ចឹងដូចខ្ញុំឯងសក់ខ្ញុំសង្ហាបាទលីសាយមិនបានបាទអញ្ចឹងសក់ក្បាលនេះសំខាន់អ្នកខ្លះសក់ក្បាលសំមីងសំមើងដូចនិយាយទៅដូចចេញពីព្រៃអញ្ចឹងយើងជាអ្នកលក់គឺត្រូវតែស្អាតទៅនេះចង់សំដៅទៅលើទី1ម៉ូដសក់ត្រូវតែមានម៉ូដត្រូវតែមានពណ៌ក៏អូខេលើលាបពណ៌អត់បញ្ហាទេប៉ុន្តែពណ៌ណាវាស៊ីយើងផងហើយមានការសិតមានការរៀបចំឲ្យបានស្អាតហើយស្អាតគ្រប់ពេលសក់បាទអញ្ចឹងហើយចង់ផ្ដាំដែរថាធម្មតាកាបរោះកាលណាសក់ស្អាតស្លៀកពាក់ស្អាតស្បែកជើងស្អាតហើយស្អាតហើយព្រោះអត់ត្រូវការអីផ្សេងទេបរោះហ្នឹងហើយបរោះការតុបតែងមិនត្រូវការអីច្រើនពេកទេអញ្ចឹងនៅពេលដែលសក់ក្បាលស្អាតមើលទៅស្អាតដែរព្រោះធម្មតាអ្នកទិញគេចង់ឃើញអ្នកស្អាតអញ្ចឹងសក់ស្អាតស្លៀកពាក់ស្អាតហើយស្បែកជើងស្អាតហើយអញ្ចឹងនៅពេលដែលយើងមើលទៅសក់ក្បាលហើយបើខ្ញុំទៅទិញខ្ញុំមើលសក់ក្បាលអ្នកលក់គាត់ក្បាលគាត់អត់ថែផងហើយជំរំយើងជាអតិថិជនបងប្អូនណានិយាយត្រង់ក្បាលរបស់គាត់អត់ថែចុះរំអតិថិជនថែទេអត់អាចទេព្រោះក្បាលគាត់មិនដែលសេសក់ប៉ុណ្ណឹងខ្លួនគាត់មិនថែផងគុំសម័យគាត់ថែអតិថិជនអញ្ចឹងបើខ្ញុំជាដឹកនាំស្ថាប័នមួយខ្ញុំដឹកនាំក្រុមលក់ខ្ញុំថាឲ្យហ្នឹងតែខ្លួនឯងណែអត់ថែផងណែថែភ្ញៀវមិនផ្សាយភ្ញៀវឲ្យក្រុមហ៊ុនខ្ញុំមិនព្រោះក្បាលឯងសក់មិនសិតមកធ្វើការប៉ុណ្ណាហើយចេញមកលក់ឲ្យលាកឈុតគេងមកលក់អីណាអញ្ចឹងហេតុអីត្រូវតែងខ្លួនវាឲ្យស្អាតវារឿងតែមួយរឿងស្អាតទុកចិត្តវាតំណាងពីគេឈ្មោះរបស់យើងចឹងកាលណាយើងស្អាតយើងទុកចិត្តគេក៏ទុកចិត្តគេក៏ចង់ស្អាតយើងក៏ចង់ស្អាតហើយបើយើងស្អាតវាបង្ហាញពីភាពការយកចិត្តទុកដាក់លើខ្លួនយើងអញ្ចឹងកាលណាយើងជាមនុស្សដែលទុកចិត្តលើខ្លួនយើងទុកយកចិត្តទុកដាក់លើខ្លួនយើងចង់អ្នកដទៃក៏យើងយកចិត្តទុកដាក់ដែរបើសំបីតែក្បាលខ្លួនឯងអត់ថែផងហើយទៅថែភ្ញៀវមិនហើយចង់ឲ្យភ្ញៀវទិញធ្វើខ្លួនរករ៉ាក្រលហាមអញ្ចឹងគឺត្រូវសំបីអ្នកសុំទានគេធ្វើឡើងខ្លួននឹងស្អាតសមជាអ្នកសុំទានហើយយើងជាអ្នកលក់ហេតុអីមិនធ្វើខ្លួនឲ្យសមបាទអញ្ចឹងចង់តែងខ្លួនតែងឲ្យសមតាមប្រពៃណីខ្មែរយើងក៏បានដែរតាមថ្ងៃតាមរដូវទៀតតាមកន្លែងទីតាំងទៀតអាហ្នឹងយើងរៀនទៅដូនតាយើងទៅរៀនមកអស់ហើយយើងត្រូវទៅរៀនអញ្ចឹងឃើញអ្នកលក់ហើយបងប្អូនដែលកំពុងតែរៀនលក់បើចង់ខ្លាយជាអ្នកលក់រៀនទី1សិនណារៀនថែខ្លួនទប់តែងខ្លួនឲ្យបានស្អាតសិនបើធ្វើតែខ្លួនឯងមិនស្អាតផងទៅធ្វើអីចេញហើយទៅលក់ឲ្យដាច់
បើខ្លួនឯងវល់ៗអីហ្នឹងអញ្ចឹងតែងខ្លួនឲ្យបានស្អាតបើសិនជាគ្រូពេទ្យឃើញគ្រូពេទ្យក៏ស្អាតដែរឃើញជាគ្រូបរិញ្ញាគាត់ស្នៀងសុទ្ធតែគាត់ចេះតែងខ្លួនដែរបងប្អូនដែលធ្វើការនៅវិស័យហិរញ្ញវត្ថុដូចធនាគារអីឃើញការស្លៀកពាក់គាត់មិនដែរស្អាតបាទហើយបងប្អូនផ្សេងទៀតដែលនៅក្នុងស្ថាប័នផ្សេងៗមន្ត្រីរាជការឃើញគាត់ស្លៀកពាក់ស្អាតដែរហេតុអីគាត់តំណាងស្ថាប័នគាត់ស្រឡាញ់ខ្លួនគាត់ទុកចិត្តពីអាភាពហ្នឹងហើយគាត់ដឹងដែរថាអតិជនគ្រប់រូបចង់បានការស្រឡាញ់ចង់បានស្អាតអញ្ចឹងយើងត្រូវស្អាតកុំសួរថាហេតុឈប់សួរប៉ុណ្ណឹងឲ្យឈប់សួរទៅតែហេតុអីបានអ្នកលក់ត្រូវតែងខ្លួនបើអត់តែងខ្លួនទេបើមិនចេះតែងខ្លួនមិនបាច់ធ្វើអ្នកលក់ទេ